ខ្ញុំលើកយករឿងរ៉ាវខ្លះមកនិយាយអំបញ្ញមិញនេះខ្ញុំនៅក្នុងប្រព័ន្ធ Facebook ក្នុង timeline របស់ខ្ញុំខ្ញុំបានចុះផ្សាយអំពីអត្ថបទក្នុង timeline ខ្ញុំពីរមួយគឺចុះផ្សាយដែលខ្ញុំដាក់ចំណងជើងថា press con with iPhones ដូច្នេះខ្ញុំចង់លើកមកជម្រាបថាហេតុមកដេចបានខ្ញុំចុះផ្សាយរូបនឹងណាខ្ញុំដាក់ថា press con with iPhones ណាខ្ញុំដាក់ថាបន្ថែមម៉ែអាថ្លែងណាធ្វើសន្និសិទសារព័ត៌មានរបៀបនេះខ្ញុំចង់ចង្អុលបង្ហាញលោកអ្នកអំពីអ្វីដែលលោកសំរងស៊ីត្រូវគេថតយកមក post ហើយគេដាក់ថាលោកសំរងស៊ីធ្វើសន្និសិទសារព័ត៌មានវាគ្មានអីធំដុំទេតែខ្ញុំចង់ឲ្យលោកអ្នកយល់អំពីចរិតអរិយាប័ត្រនិងដំណើរអ្នកនយោបាយម្នាក់នេះណាចង់ឲ្យលោកអ្នកយល់ពីចរិតអរិយាប័ត្ររបស់អ្នកនយោបាយម្នាក់នេះឈ្មោះលោកសំរងស៊ីណាចំណែកអស់លោកណាដែលយល់ឃើញថាវាអត់បានប្រយោជន៍ក៏มันមានបញ្ហាអីដែរព្រោះជាគំនិតផ្សេងគ្នាប៉ុន្តែកុំចេះមកចោទខ្ញុំថាខ្ញុំស្អប់លោកសំរងស៊ីឲ្យខ្ញុំយករូបនឹងមកផុសមិនមែនទេខ្ញុំមិនចាំបាច់ស្អប់ទេលោកសំរងស៊ីក៏ជាអ្នកនយោបាយដូច្នេះហើយអ្វីដែលអ្នកនយោបាយនិយាយប្រាប់សាធារណជនសាធារណជនឃើញសាធារណជនបើកចំហខ្ញុំជាសាធារណជនម្នាក់កលែកឃើញអារូបនឹងភ្លាមណាខ្ញុំសើចចង់ហៀនោមណាមិនបានសើចចង់ហៀនោមលោកអ្នកមើលម្ដងទៀតចាំខ្ញុំបង្ហាញណាបើសិនជាមិនយល់អានឹងសួរខ្ញុំអានឹងខ្ញុំបញ្ជាក់លោកអ្នកមើលម្ដងទៀតណាលោកអ្នកមើលម្ដងទៀតឥឡូវលោកអ្នកមើលម្ដងទៀតណាខ្ញុំពង្រីកឲ្យច្បាស់ណាខ្ញុំមិនមែនជាមនុស្សទៅស្អប់ខ្ពើមអីលោករាំងស៊ីទេប៉ុន្តែខ្ញុំជ្រេញអារឿងអ្នកនយោបាយចេះតែចង់និយាយមិនសូវពិតចេះតែនិយាយរៀងបន្លំបន្លំអញ្ចឹងខ្ញុំក៏ចូលចិត្តលើកយកមកដើម្បីឲ្យលោកអ្នកយល់នេះលោករាំងស៊ីអាគារនេះយើងឃើញមានទ្វារនេះមួយមានទ្វារនេះមួយមានទ្វារនេះមួយដូច្នេះបើសិនជាយើងមើលក្នុងបរិវេណនេះអានឹងភាសាអង់គ្លេសគេហៅថា hallway ផ្លូវដើរណាមានន័យថាផ្លូវដើរវាចេញចេះមកវាចេញចេះមកវាចេញចេះមកដូច្នេះទីតាំងដែលលោករាំងស៊ីឈរនេះមិនមែនជាសាលប្រជុំទេណាវាមិនមែនជាសាលប្រជុំទេវាជាច្រកផ្លូវដើរចេញពីបន្ទប់នេះចេញពីបន្ទប់នេះចេញពីបន្ទប់នេះអញ្ចឹងបន្ទប់នេះអាចជាបន្ទប់ប្រជុំបន្ទប់នេះអាចជាបន្ទប់ប្រជុំឬអាចបន្ទប់នេះអាចជាបន្ទប់តូចដោយសារអីពីព្រោះខ្ញុំធ្លាប់ស្គាល់អាគារនៅបរទេសខ្ញុំអាចនិយាយឲ្យលោកអ្នកដឹងបានអញ្ចឹងអាចលោកសំរងស៊ីគាត់ជំនុំនៅម្ដុំនេះឬគាត់ជំនុំនៅកន្លែងនេះហើយគាត់ចេញមកវាមានមនុស្សម្នាក់ឧទាហរណ៍ថាមនុស្សនេះជាអ្នកកសែតចុះឧទាហរណ៍ម្នាក់នេះយើងអត់ឃើញស្លាកបង្ហាញអត្តសញ្ញាណទេណាប៉ុន្តែឧបមាថាម្នាក់នេះជាអ្នកកសែតចុះម្នាក់នេះម្នាក់មួយនេះទៀតជាអ្នកកសែតចុះអញ្ចឹងនេះជាដងដោយកាមេរ៉ាណារបស់បុគ្គលនេះ
ហើយនឹងរបស់បុគ្គលម្នាក់នេះអញ្ចឹងរាប់ទៅ1 2ណាបងប្អូនរៀនមើលបាទបងប្អូនឆ្ងល់សួរខ្ញុំណាណាម្នាក់នេះជនបរទេសម្នាក់នេះជនបរទេសនេះគឺលោកសំរងស៊ីឈោម្នាក់នេះកាន់មៃក្រូហ្វូនតូចមួយចង្អុលទៅគាត់អញ្ចឹងនៅក្នុងរូបភាពនេះពីរនាក់នេះអាចមកធ្វើសម្ភាសគាត់ស្ដាប់តើនេះគេអាចសួរគាត់គេអាចជាអ្នកកសែតឬក៏ជាស្អីយើងអត់ដឹងទេព្រោះយើងអត់ឃើញផ្លាកគេតែបើពីរនាក់នេះមកសួរគាត់នៅមុខបន្ទប់នេះវាមិនមែនសន្និសីទសាព័ត៌មានទេវាក្រណណាជាដើរមកចេញតាមផ្លូវមកឧទាហរណ៍ថាមានអ្នកដែលគេនៅក្នុងហ្នឹងគេមកសួរអីចឹងទៅគេថតយកប៉ណ្ណឹងតែបើយើងក៏លើកមើលម្នាក់នេះដែលដៃកាន់ iPhone នេះយើងអត់ដឹងថាជនហ្នឹងជាអាស៊ីជាខ្មែរឬក៏ជាបរទេសទេយើងអត់ដឹងទេប៉ុន្តែបើសិនជាយើងមើលស្រីម្នាក់នេះបងប្អូនឃើញស្រីម្នាក់នេះទេហ៎ក៏មើលមុខមិនច្បាស់ដែរប៉ុន្តែសក់រាងខ្លីហ្នឹងណាជាស្រីហ្នឹងដូចជាស្រីខ្មែរទេណាស្ដាប់ឲ្យបានណាអ្នកចំការខ្ញុំនិយាយគ្រប់គ្នាទាំងអស់ទាំងលោកហ៊ុនសែនទាំងឯងប៉ុន្តែអ្នកចំការឯងថ្លង់គួរខ្មាស់រូបព្រះដែលដាក់ធ្វើជា profile របស់ខ្លួនពីព្រោះខ្លួនថ្លង់ខ្លួនថ្លង់ណាអ្នកចំការអ្នកចំការឯងជាមនុស្សថ្លង់តិចអ្នកចំការឯងលឺតែមកចំហៀងណាអញ្ចឹងហើយបានជាអ្នកចំការឯងមកបដៅខ្ញុំបើអ្នកចំការឯងចេះដឹងរឿងហ្នឹងមិនក៏អ្នកចំការឯងមិនចេញមុខនិយាយណាអ្នកចំការឯងចេះបដៅខ្ញុំឲ្យនិយាយអ្នកនេះនិយាយអ្នកនោះប៉ុន្តែមិនក៏អ្នកចំការឯងមិនខំនិយាយជាមួយគ្នាយើងខ្មែរដូចគ្នាប៉ុន្តែតិចអ្នកចំការឯងខួរក្បាលអ្នកចំការឯងតែមកចំហៀងទេអកតេមកចំហៀងខ្ញុំមិនមែននិយាយណាប៉ុន្តែពេលនិយាយអ្នកចំការឯងតែដេកលក់បាត់ឬក៏តិចរបស់អ្នកចំការឯងថ្លង់បានវាអត់ឮសូរខ្ញុំនិយាយអំពីលោកហ៊ុនសែនណាខ្ញុំនិយាយគ្រប់តែកន្លែងណាខ្ញុំទៅនិយាយលោកគ្រូសានសជាហ្នឹងតិចទៅខ្ញុំលើកនិយាយលោកសុកទូចហ្នឹងតិចទៅខ្ញុំនិយាយគ្រប់កន្លែងប៉ុន្តែខ្លួននឹងថ្លង់បើខ្លួនថ្លង់ខ្លួនអកតេហើយខ្លួនខំដាក់រូបព្រះមកព្រះអត់ថ្លង់អញ្ចឹងឯណាអ្នកចំការព្រះសម្មាសម្ពុទ្ធលោកអត់ថ្លង់អញ្ចឹងឯយល់ទេអញ្ចឹងកុំថ្លង់ហើយកុំចេះបដៅណាមិនបានកុំថ្លង់ហើយកុំចេះបដៅទៅតាមដានคลิปខ្ញុំមើលសិនបានបើមិនស្អប់ទេកុំនិយាយអញ្ចឹងអ្នកនយោបាយអ្នកចំការឲ្យអ្នកនយោបាយដើរលើក្បាលរហូតទៅអញ្ចឹងហ៎ណាណែមួយឆ្នាំជាងនេះខ្ញុំនិយាយមានខ្មែរច្រើនណាយល់ប៉ុន្តែអ្នកចំការឯងនៅថ្លង់អាហ្នឹងមិនដឹងធ្វើម៉េចទេអូខេនឹងខ្ញុំចង់និយាយឥឡូវយើងមើលម្ដងទៀតម្នាក់នេះជាជនបរទេសម្នាក់នេះជាជនបរទេសគេកំពុងតែសម្ភាសលោកសំរងស៊ីមែនឬមិនមែនណាណាដៃនេះយើងអត់ដឹងថាជាខ្មែរឬបរទេសទេណាដៃនេះដៃកាន់ iPhone នេះណាយើងអត់ដឹងថាជាខ្មែរឬបរទេសទេប៉ុន្តែស្រីមួយនេះស្រីមួយដែលកាន់ iPhone នេះដូចជាខ្មែរទេណាមែនឬមែនបងប្អូនខ្ញុំនិយាយអកតេឬយ៉ាងណាមើលស្រីនេះមើលឲ្យច្បាស់មើលណាស្រីនេះណា
មើលខ្លួនឯងទេនេះហើយចុះប្រុសនេះប្រុសនេះជាអេគីបរបស់រាំងស៊ីជាធីមរបស់រាំងស៊ីមកជាមួយរាំងស៊ីទេនេះប្រុសនេះណាចំណែកម្នាក់នេះកំពុងកាន់ iPhone ដែរនេះនេះនៅតែនេះយើងអត់ដឹងថាជាខ្មែរឬបរទេសទេតែតាមខ្ញុំមើលអ្នកកាន់ iPhone ទាំងអស់សិតតែគ្នារាំងស៊ីទេអ្នកកាន់ iPhone ទាំងអស់នឹងជាគ្នារាំងស៊ីទេបើតាមខ្ញុំសន្និដ្ឋានណាបងប្អូនណាតើខ្ញុំនឹងអកតេអីហឹមមើលជួយមើលមើលខ្ញុំនឹងអកតេអីឬក៏អស់លោកខ្លះនឹងថ្លង់ខ្វាក់ភ្នែកមើលមិនឃើញណាជនបរទេសដែលធ្វើសម្ភាររាំងស៊ីតាមម្នាក់នេះហើយម្នាក់នេះឧបមាណានេះមួយនេះមួយក្រៅពីហ្នឹងដូចជាខ្មែរទេដៃនេះខ្ញុំអត់ដឹងទេណាប៉ុន្តែអ្នកកាន់ iPhone ខ្ញុំសន្យាថាអ្នកកាន់ iPhone នេះសន្និដ្ឋានថាអ្នកកាន់ iPhone នេះគឺជាក្រុមរបស់រាំងស៊ីមែនឬមែនគិតដូចខ្ញុំទេសន្និដ្ឋានបងប្អូនមិនមែន 100% ទេណាប៉ុន្តែយើងសន្និដ្ឋានមើលអ្នកចំការថ្លង់ឲ្យខ្វាក់ជួយមើលគ្នាមើលហើយបើសិនជាអញ្ចឹងវាជាសន្និសិទ្ធព័ត៌មាននៃអីគេផ្សាយនៅក្នុង Facebook គេថាខ្ញុំស្ដាយព្រោះខ្ញុំចង់បានរូបធំខ្ញុំថតយកមកតារូបភាពខ្ញុំធ្វើខុសមួយខ្ញុំមានកំហុសមួយត្រង់ខ្ញុំមិនបានថតសេចក្តីដែលគេសរសេរប៉ុន្តែរឿងដែលខ្ញុំថតរូបនេះយកមកផ្សាយពីព្រោះនៅក្នុង Facebook ហ្នឹងគេដាក់ថាលោកសំរងស៊ីធ្វើសន្និសិទសារព័ត៌មានបានជាខ្ញុំសរសេរអញ្ចឹងខ្ញុំសរសេរចំអោឲ្យសន្និសិទសារព័ត៌មាន iPhoneណាអាមិនទៅហៅថាសន្និសិទសារព័ត៌មាន iPhone ខ្ញុំចង់ចំអោឲ្យខ្ញុំចំអោឲ្យថាធ្វើអ្នកនយោបាយកុំចេះតែប្រូពេកយល់ទេបងប្អូនធ្វើអ្នកនយោបាយកុំចេះតែប្រូពេកកុំចេះតែមកក្រីគេពេកមើលតែប្រជារាស្ត្រខ្មែរហ្នឹងស៊ីបាយនឹងតឡោកអីមិនវាមិនដែលមានអាអ្នកធ្វើនយោបាយវាមិនដែលមានអាអ្នកកសែតណាមកអង្គុយថតកាន់ iPhone អញ្ចឹងនេះក៏មិនសូវពេកគ្នានឹងគ្នារបស់លោកសំរងស៊ីណាយើងមើលឃើញហើយខ្ញុំនឹងអកតេខ្ញុំចង់ឲ្យខ្មែរនឹងបើកអាភ្នែកខ្វាក់ឆ្កួតនឹងមកដោយអ្នកចំការអញ្ចឹងថ្លង់ក៏ថ្លង់ខ្វាក់ក៏ខ្វាក់មិនចេះមើលទេហីណាខ្ញុំមានតែស្អប់អីគាត់ប៉ុន្តែខ្ញុំឃើញអាភិបក្រុយរបស់គាត់ណាមកក្រុយគេក្រុយឯងអញ្ចឹងណាណាបើសិនជាលោករាំងស៊ីគាត់ថាគាត់មិនមែនធ្វើសន្និសិទសារព័ត៌មានអាអ្នកយកមកផ្សាយហ្នឹងក៏ជាអ្នកគ្រប់គ្រងសំរាំងស៊ីមកអួតថាសំរាំងស៊ីធ្វើសន្និសិទសារព័ត៌មានវាមិនមែនសន្និសិទសារព័ត៌មានទេយល់ទេខ្ញុំគ្រាន់តែចង់បញ្ជាក់ប៉ុណ្្នឹងថាវាមិនមែនសន្និសិទសារព័ត៌មានវាគាត់ជាសម្ភារតូចមួយហើយអាអ្នកសម្ភារនេះអាអ្នកនេះមិនដឹងជាវាជាអ្នកពោដែលមានឬជាស្អីទេយើងអត់ដឹងទេ
ខ្ញុំកាន់តែចង់បំភ្លឺឲ្យតាពីព្រោះបកគលសំរងស៊ីនេះជាអ្នកនយោបាយហើយចំណាយខ្ញុំជាមហាជនហើយប៉ុណ្ណឹងហ្នឹងខ្ញុំស្អប់រងស៊ីអីក៏ល្ងងអីក៏ភ្លើមហ្នឹងភ្នែកខ្វាក់ទេចង់ឲ្យគេបោកមកយកហើយយ៉ាងម៉េចណាញ៉ៃបានទេណាមិនតលិតកដិតអាចចំរងស៊ីទៅបើវាខ្វាក់អញ្ចឹងហ៎សិតតែខ្ញុំនឹងស្អប់រងស៊ីអីរងស៊ីខ្ញុំកាលនេះចង់ឲ្យខ្មែរយើងភ្លឺចុយម៉ាយភ្លឺអញ្ចឹងឲ្យតែគេថាម៉េចចេះជឿតាមគេរងស៊ីថាម៉េចចេះជឿតាមរងស៊ីហ៊ុនសែនថាម៉េចជឿតាមហ៊ុនសែនអ្នកនយោបាយថាម៉េចធ្វើទៅភ្លឺចុយតាមម៉ាយអត់មានដឹងខ្យល់អីសោះហើយចេះតែថាគេនឹងផ្កាប់មុខគេនឹងអកតៈគេនឹងស្អប់គេចង់ឲ្យខ្លួននឹងបើកខួរភ្លឺយើងកុំឲ្យភ្លឺពេកសក់ទេសក្តៅកាហាយអាលាយចិត្តអស់ដោយសារភ្លឺអញ្ចឹងណាដូចអ្នកចំការអញ្ចឹងខ្វាក់ក៏ខ្វាក់ភ្លឺក៏ភ្លឺហើយខំប្រឹងដាក់រូបព្រះពុទ្ធលោកមានភ្លឺអីណាលោកចេះចង្អត់អាឯងនេះភ្លឺចោលស្រុកគ្មានដឹងអីទេណាហើយចេះថាខ្ញុំស្អប់បុគ្គលសំរងស៊ីអត់មានរឿងអីមួយខ្ញុំទៅស្អប់គាត់ទេប៉ិនដោយសារគាត់អ្នកជាអ្នកនយោបាយណាដល់អ្នកនយោបាយយើងត្រូវបង្ហាញអញ្ចឹងមានអាខ្លះគេថាខ្ញុំរររឿង too much អើបើឯងមិន too much ទេឯងមិនក៏មិនទៅម្ដោះស្រុកទៅសក់ទេធ្លាក់ដល់ប៉ុណ្្នឹងឯងធ្លាក់ហ្នឹងដោយសារណាដោយសារអ្នកនយោបាយហ្នឹងណាណាហើយអ្នកខ្លះទៀតគេថាចេះតែរររឿងតារាំងស៊ីមួយមានរររឿងឯណានិយាយប្រាប់ឲ្យឈប់ខ្វាក់ទៅនោះនិយាយប្រាប់ថាឲ្យឈប់ខ្វាក់ខួរទៅកុំឡប់ពេករៀនមើលផងដោយឧទាហរណ៍ថារឿងរដ្ឋរាជការម៉ងខ្ចីលុយ2000លានថែមអញ្ចឹងខ្ញុំនឹងនិយាយតាបន្តិចទៀតខ្ញុំលើកយកមកនិយាយរឿងកម្ចី2000លានហ្នឹងហើយប៉ុន្តែពេលខ្ញុំនិយាយមិនដឹងចេះអាខ្វាក់មានខ្វាក់ហ្នឹងវាទៅណាអោះអាតម្លង់នឹងមានតម្លង់វាទៅណាអោះបានជាវាមិនព្រមយល់សោះវាមិនព្រមមកស្ដាប់សោះវាលឺសូរតែខ្ញុំរររឿងរាំងស៊ីវាមិនលឺសូរខ្ញុំនិយាយពីលោកហ៊ុនសែនទេពេលខ្ញុំនិយាយពីលោកហ៊ុនសែននិយាយពីរាជការខ្មែរនិយាយពីពុករលួយអាខ្វាក់មានខ្វាក់នោះវាទៅណាអោះណាខ្ញុំមិនដែលជេរទេខ្ញុំមិនដែលជេរអ្នកនយោបាយទេខ្ញុំនិយាយណាប៉ិនមានខ្វាក់អាខ្វាក់នោះមិនដែលលឺទេឲ្យតែខ្ញុំនិយាយឲ្យខ្វាក់ម្លេះមកពីខ្វាក់អញ្ចឹងហើយបានស្រុកទេវាអញ្ចឹងហ៎ណាឲ្យគេអូសក្បាលឲ្យគេកុហកឲ្យគេភូតភរឲ្យគេបលំណាឲ្យគេស៊ីសុះនយោបាយជាមួយគ្នាឲ្យខ្លួនឯងភ្លើចោមរាយភ្លើអត់ដឹងអីទេគិតតែពីថ្វាយអង្គមណាពេលខ្ញុំនិយាយហ្នឹងខ្ញុំនិយាយទាំងសងខាខ្ញុំអត់ទេលវិជ័យកុំជេរជឿខ្ញុំតើអ្នកនយោបាយយើងកាន់តែចង់ដឹងនេះយើងអត់មានស្អប់គាត់ទេលោកសរៀងស៊ីក៏អត់ស្អប់លោកហ៊ុនសែនក៏អត់ស្អប់ណាខ្ញុំមានដែលនិយាយថាងរៀងស៊ីអកអញ្ចេះក៏អញ្ចោះថាខ្ញុំកាន់តែចង់បង្ហាញថាអារបស់ហ្នឹងវាមិនសូវពិតទេណាអារបស់ហ្នឹងវាមិនសូវពិតណាតែប៉ុណ្ណឹងតើឥឡូវមើលខ្លួនឯងនេះបរទេសមានតែ2នាក់ទេអាដៃនេះយើងអត់ដឹងនេះស្រីម្នាក់នេះ
អាចយើងអាចសន្និដ្ឋានបានជាអ្នកណាប្រុសនេះគ្នាខាងរាំងស៊ីទេមួយដែលកាន់កាមេរ៉ាថត iPhone យើងក៏អត់ដឹងណាប៉ុន្តែវាមិនមែនជាសន្និសិទ្ធព័ត៌មានទេវាគ្រាន់តែគេមកសម្ភាសនៅក្នុង hallway មួយតែប៉ុណ្្នឹងតើបានជាខ្ញុំសរសេររឿងចំអោឲ្យខ្ញុំថាសន្និសិទ្ធសារព័ត៌មាន iPhone វាសតើខ្ញុំនឹងទៅរករឿងសំរងស៊ីអីឲ្យគេបោកទៅមិញទៅលើកដិតសំរងស៊ីទៅនេះមកអាកង្វាក់ភ្នែកអត់ចេះមើលទេឲ្យគេមកបោកទ្រសោះហ្មងអាអ្នកដែលយកមកផ្សាយទៅបីមិនមែនរកសក់ឧទាហរណ៍ថាសំរងស៊ីមិនផ្សាយអារូបហ្នឹងអាអ្នកយកមកផ្សាយណាអាហ្នឹងវាលិតកដិតសំរងស៊ីវាផ្សាយមកវាផ្សាយមកកុហកយើងអើលោកសំរងស៊ីធ្វើសន្និសិទ្ធពលពលមានសន្និសិទ្ធសារពលមានខ្មៅយកអីមិនមើលហើយប៉ុណ្្នឹងឯងនៅខ្វាក់ទៀតហ៎ណាអីក៏ល្ងងម៉េះគេបដៅឲ្យចេះឲ្យដឹងចោតគេតែគេនឹងស្អប់គេស្អប់អីលោកសំរងស៊ីគាត់ជាអ្នកនយោបាយយើងត្រូវតែដឹងមានតែស្អប់អីគាត់ណាអត់មានអ្នកខ្លះទេមកចោតខ្ញុំថាខ្ញុំមានទំនាស់មួយរងស៊ីមានចាំបាច់មានទំនាស់អីរងស៊ីធ្វើនយោបាយនយោបាយតាក់ទងប្រទេសកម្ពុជាប្រទេសកម្ពុជានេះជាប្រទេសរបស់ខ្ញុំតែខ្ញុំកើតនៅហ្នឹងមកខ្ញុំនិយាយឲ្យខ្ញុំភ្លឺដោយអ្នកឯងហ៎ឲ្យខ្ញុំភ្លឺដោយអ្នកឯងហ៊ុនសែនធ្វើខុសខ្ញុំនិយាយសមរង្ស៊ីធ្វើខុសខ្ញុំនិយាយកឹមសុខាធ្វើខុសខ្ញុំនិយាយណាឲ្យខ្ញុំភ្លឺដោយអ្នកឯងហ៎ខ្ញុំកើតមកមិនមែនភ្លឺដោយអ្នកឯងណាមែនតែខាងអីទេប៉ុន្តែមូហៅចេញមកភ្លាវនិយាយម្បានឯខ្វាក់សុកចិត្តចង់ខ្វាក់បើចង់ខ្វាក់កុំចូល Facebook វិញនៅខ្វាក់ហ្នឹងឯងតរោស្រីស្រាត់មើលទៅដូចពេកពេកគេធ្វើក្នុងបំណងល្អចែកចាយញាតិមិត្តជាខ្មែរគ្នាឯងឲ្យចេះគិតចេះគូភ្នែកហេតុជាអត់ចេះយកទៅគិតយកទៅគូយកទៅស្ដាប់ទេអកតៈចោលសិតគេស្អប់គេស្អប់អីគេខ្ញុំប្រាប់ហើយរាំងស៊ីចង់ធ្វើនាយករដ្ឋមន្ត្រីក៏បានដែរអត់មានបញ្ហាខ្ញុំអត់ជំទាស់ទេខ្ញុំរិះគន់តែរឿងរាំងស៊ីកុហកយល់ទេស្ដាប់ឲ្យបានណាខ្ញុំអត់ចូលចិត្តអ្នកនយោបាយកុហកខ្ញុំហើយចុះគេថាមិនក៏មិនទៅនិយាយមើលហ៊ុនសែននិយាយក៏គោកប៉ុន្តែឯងខ្វាក់ណែឯងថ្លង់ពេលខ្ញុំនិយាយពីសំពីហ៊ុនសែនណែឯងមិនដែរស្ដាប់ទេណែមិនយកក្តិតស្ដាប់ឯងចង់ស្ដាប់តែខ្ញុំជេរហើយខ្ញុំមិនមែនអ្នកជេរណាណាខ្ញុំនិយាយឲ្យយល់ប៉ុណ្ណឹងហើយមិនយល់ទៀតចោតខ្ញុំឯណាសិតតែខ្ញុំមានទំនាស់មួយរាំងស៊ីទំនាស់ឲ្យខ្ញុំណាអានឹងអញ្ចឹងឥឡូវលោកអ្នកឃើញគ្រប់គ្នាណាលោកអ្នកមើលហើយណាបរោះ2អ្នកនេះជាជនបរទេសដៃនេះយើងអាចដឹងទេស្រីម្នាក់នេះយើងអាចមើលទៅស្រៀងស្រៀងបរោះម្នាក់នេះយើងអាចដឹងថាជាគ្នារបស់រាំងស៊ីទេហើយម្នាក់មួយកាន់ថានេះអញ្ចឹងខ្ញុំសង្កេតឃើញថា iPhone 1 iPhone 2 iPhone 3 iPhone 4មានន័យ smartphone សំដៅណា smartphone 1 smartphone 2 smartphone 3 smartphone 4ហើយបើយើងមើលឃើញ smartphone ទាំង4ហ្នឹងហើយអា2អ្នកនេះធ្វើសម្ភារសំរងស៊ីអានឹងសន្និសិទ្ធព័ត៌មានណាណាខួរក្បាលចេះគិតទេបានទេខ្ញុំប្រើពាក្យមួយម៉ាត់ខ្ញុំនិយាយជាកំ plaign នេះខ្ញុំប្រើសេនេះខ្ញុំថាបន្ថែមម៉ែអាថ្លែនណាធ្វើសន្និសិទ្ធព័ត៌មានរបៀបនេះតើមានឃើញលោកស្រីនោះគាត់ថតឬទេ direct view
ញោមឲ្យតម្រុយញោមមិនចេះតែចោតទេណាបន្ទាប់មកទៀតដូចថាពេលយើងដើរចេញមកគេសួរបន្តិចបន្តួចហើយគ្នាយើងចោមរោមថតដែរអាហ្នឹងគេមិនហៅសន្និសិទសាព័ត៌មានទេលោកម្ចាស់ម៉ែអាថ្លៃអើយនិយាយប៉ុណ្ណឹងហើយណាមិនយល់តែណាណានិយាយប៉ុណ្ណឹងហើយណាមិនយល់ទេថាគេអកតេហ្នឹងអីណាគេស្អប់អីណាសំរាំងស៊ីអីសំរាំងស៊ីបើសិនគាត់ធ្វើស្រែធ្វើចំការខ្ញុំគ្មានតែនិយាយមួយគាត់ទេណាណាគ្រីស្ទីនថោងមើលខ្លួនឯងទៅដឹងហើយអូអាហ្នឹងមួយចាប់ហើយណាឥឡូវចាប់រឿងមួយឥឡូវខ្ញុំដល់ពេលមកចោតខ្ញុំទៅតឹងតែខ្ញុំថែមមួយទៀតកុំអីខ្ញុំអត់ផ្សាយអាផ្ទាំងនេះទេអាផ្ទាំងនេះខ្ញុំអត់ផ្សាយព្រោះវាកើតតាំងពីថ្ងៃទី26មកប៉ុនខ្ញុំអត់ផ្សាយទេខ្ញុំនឹកឃើញតែខ្ញុំមិនតាក់ទងរឿងនយោបាយប៉ុន្តែវាមានតែមនុស្សអកតេវាថាខ្ញុំស្អប់អញ្ចឹងថែមមួយទៀតថែមមកច្បាស់មួយទៀតអ្នកមើលមើលខ្លួនឯងណាចូលមនាលអ្នកខ្វាក់ហើយនៅអ្នកថ្លង់ទាំងឡាយអង្គុយមើលខ្លួនឯងគេដាក់ថាម៉េចថ្ងៃទី26ខែតុលាឆ្នាំ2018ដំណើរទស្សនកិច្ចគណៈប្រតិភូគណៈបកសង្គ្រោះជាតិនៅទីក្រុងរ៉ូមរដ្ឋធានីប្រទេសអ៊ីតាលីថ្ងៃទី24 25តុលា2018អាម៉ាស៊ីនេះវាបកសង្គ្រោះជាតិមែនមែនបងប្អូនខ្ញុំសួរដូចខាងអាម៉ាស៊ីនេះអាម៉ាស៊ីនេះវាមានឋានៈអីវានៅក្នុងបកសង្គ្រោះជាតិបងប្អូនជួយប្រាប់ខ្ញុំតិចមើលវាជាស្អីខ្ញុំតវ៉ាមួយឆ្នាំហើយណាអាម៉ាស៊ីនេះជាស្អីមើលមើលជួយប្រាប់ខ្ញុំតិចមើលអាម៉ាស៊ីនេះមានឋានៈស្អីក្នុងបកសង្គ្រោះជាតិបងប្អូននិយាយប្រាប់បងប្អូនប្រាប់ខ្ញុំមើលអាម៉ាស៊ីនេះអាម៉ាស៊ីនេះវាធ្វើអីមើលអ្នកខ្វាក់ទាំងឡាយដែលចេះថាខ្ញុំស្អប់សំរាំងស៊ីខ្ញុំសួរអាម៉ាស៊ីនោះធ្វើអីអាម៉ាស៊ីនឹងមានឋានៈអីក្នុងបកសង្គ្រោះជាតិខ្វាក់ទេថ្លង់ទេអត់ខួរទេបានជានិយាយថាខ្ញុំនឹងស្អប់ស្អប់ខ្ញុំចង់ឲ្យដឹងបើភ្លេណាប្រាប់ខ្ញុំតិចមើលចង់ប្រាប់ខ្ញុំតិចមើលអាម៉ាស៊ីនឹងគាត់មានឋានៈអីនៅក្នុងបកសង្គ្រោះជាតិគាត់មានឋានៈអីអាម៉ាស៊ីនេះហើយមើលសក្តីមើលសក្តីនេះមើលសក្តីមើលអូខេខ្ញុំទៅអញ្ចឹងក៏បានដែរស្រួលមើលទាំងអស់គ្នាណាអូនេះនៅតាមឡាញអូខេមើលដែរនេះមើលខ្លួនឯងមើលច្បាស់ណាខ្ញុំអានឲ្យម្ដងទៀតដំណើរទស្សនកិច្ចគណៈប្រតិភូគណៈបកសង្គ្រោះជាតិនៅទីក្រុងរ៉ូមហើយអឹមស៊ីនឹងស្អីអឹមស៊ីនឹងធ្វើអីមនុស្សធម្មតាគង់សម្លៃនិយាយទៅមនុស្សធម្មតាអត់មានឋានៈទេណាអូឥឡូវយើងមើលណាគេដាក់រូបថត3 10រូបថតយើងមើលទាំងអស់គ្នាក៏មកចេះនិយាយថាគេអកតេចឹងនិយាយដូចពេកយូរយូរទៅភ្លាវឡើងយូរយូរទៅមកចោតគេខំប្រឹងបញ្យលហើយភ្លាវខ្លួនឯងខ្វាក់ខ្លួនឯងអត់គិតទេណាអូខេណាគេថាគេជួបជាមួយនឹង Fabio Rampelli អនុប្រធានរដ្ឋសភាប្រទេសអ៊ីតាលីអើតែជួបនឹងប្រទេសអ៊ីតាលីណាប្រទេសអ៊ីតាលីនឹងជួយស្អីខ្មែរហើយវាតាក់ទងអីជាមួយគណៈបកសង្គ្រោះជាតិអូខេអូបន្តមកទៀតនេះអឹមស៊ីនឹងមានឋានៈអីនៅក្នុងបកសង្គ្រោះជាតិ
ណាអត់មានទេវាលេលេងយកហើយអូវាចូលប្រជុំមើលមែនគ្នាវានេះរាប់1 2 3យីប៉ែនេះគាត់ជាយីប៉ែមួយនេះយីប៉ែមួយនេះគាត់ជាសមាជិកតារាងរៀនប៉ុន្តែគាត់ជាប្រពន្ធអាប៉ែនេះហើយអាប៉ែនេះអត់មានមុខនីតិអីនៅក្នុងបកសង្គ្រោះជាតិទេប៉ុន្តែអាប៉ែនេះដឹកនាំក្រុមហ្នឹងអាប៉ែនេះដឹកនាំក្រុមហ្នឹងទាំងអស់ហ្នឹងហើយប្រាប់មើលវាមិនបានអាហ្នឹងទៅជាគណៈប្រតិភូហើយចូលអាគណៈកម្មការចំពោះកិច្ចរបស់បកសង្គ្រោះជាតិវាប្រកាសទៅណាហើយមិនបានជាអង្គសៀហ្នឹងចេញមុខណាអើឥឡូវមើលចេះទៀតណាអើមើលមើលអសនេះសិនឥឡូវមើលមើលនៅលើខ្ញុំទេបងប្អូននៅលើទេណាមើលអើអើក្នុងកិច្ចសួរឆ្លើយឆ្លងគ្នាអា hearing ស្ដីពីស្ថានភាពនៅប្រទេសកម្ពុជារៀបចំដោយគណៈកម្មាធិការកិច្ចការបរទេសរបស់រដ្ឋសភាប្រទេសអូស្ត្រាលីណាអូខេអានឹងជា hearing ហ៎ណាបងប្អូនអានឹងជា hearing ណាឥឡូវខ្ញុំសុំសួរដូចឆោតឥឡូវខ្ញុំជីកឲ្យជ្រៅទៀតពីព្រោះមានអ្នករំខានចិត្តខ្ញុំជីកឲ្យជ្រៅខ្ញុំថាខ្ញុំមិនសូវយល់រឿងនយោបាយទេខ្ញុំផ្អាក់យល់រឿងនយោបាយខ្ញុំនិយាយរឿងសាសនាប៉ុន្តែបើអ្នកប្រកែកជីកមិននៅខ្វាក់ខួរថែមទៀតខ្ញុំថែមទៀតខ្ញុំសួរអាប្រទេសអ៊ីតាលីនេះជាស្អីឥឡូវបងប្អូនជួយគិតមើលអាប្រទេសអ៊ីតាលីនេះជាស្អីអាប្រទេសអ៊ីតាលីគឺជាប្រទេសក្រមួយខ្ញុំនិយាយស្រួលស្ដាប់ជាប្រទេសក្រីក្រមួយនៅក្នុងសហភាពអឺរ៉ុបអេស្ប៉ាញព័រទុយហ្គាល់អ៊ីតាលីក្រិចអីនេះគឺសត្វជាប្រទេសក្រក្រប្រទេសក្រក្រក្រោយសង្គ្រាមលោកលើកទី2មកគ្រាន់តែជាប្រទេសនៅអឺរ៉ុបប៉ុន្តែជាប្រទេសអានេះជាប្រទេសអ៊ីតាលីហើយសួរថាប្រទេសអ៊ីតាលីនឹងជាប្រទេសស្អីជាប្រទេសខ្ញុំចង់សួរអញ្ចឹងអាប្រទេសអ៊ីតាលីនឹងជា super power វាជាអាប្រទេសអ៊ីតាលីនឹងវាជាមហាអំណាចពិភពលោកចម្លើយថាទេតើប្រទេសអ៊ីតាលីនឹងវាជា regional power ជាមហាអំណាចតំបន់អត់ទេណាតើអាប្រទេសអ៊ីតាលីនឹងវាជាអនុអំណាចអនុតំបន់អត់ទេអាប្រទេសអ៊ីតាលីនឹងគ្រាន់តែជាសមាជិកប្រទេសអឺរ៉ុបមួយណាអាប្រទេសអ៊ីតាលីនឹងគ្រាន់តែជាសមាជិកប្រទេសអឺរ៉ុបមួយនៅក្នុងសហភាពអឺរ៉ុបហើយវាទី1អាប្រទេសអ៊ីតាលីនឹងវាមិនមែនជាអំណាចតំបន់វាមិនមែនជាអំណាចពិភពលោកវាអត់មានអីខ្ញុំសួរដូចឆោតខ្ញុំសួរបងប្អូនដូចឆោតថាអាប្រទេសអ៊ីតាលីនឹងវាមានចំណងមេត្រីភាពជាមួយប្រទេសកម្ពុជាធំដុំប៉ុណ្ណាក្នុងមួយឆ្នាំវាជួយទៅប្រទេសកម្ពុជាប្រមាណ10000លានប្រមាណ100លានប្រមាណលានហើយវាមានកម្មវិធីតំណាក់តំណងអតិពលណាវាមានអតិពលហ្នឹងអំឈៀងសិងសួរទៀតណាវាមានអតិពលស្អីជាមួយកម្ពុជាវាមានអតិពលតិចណាស់អញ្ចឹងទៅ hearing ជាមួយនឹងអាសភាកម្ពុជាអាសភាអ៊ីតាលីហ្នឹងវាបានខ្មោចកាច់អីវាបានដុំអាចអីមកខ្ញុំសួរទៅឆោតនិយាយអក្រក់ស្ដាប់ណាយល់ទេសួរមើលតើអាប្រទេសអ៊ីតាលីនឹងវាមានអធិពលអីវាជាតំណាងស្អីវាកាន់អំណាចស្អីនៅក្នុងរាជនសម្ព័ន្ធពិភពលោកណាហើយតើជួបវានឹងបានប្រយោជន៍អាចខ្មោចអីណា
ខ្ញុំខ្ញុំជីកឲ្យជ្រៅឲ្យស្ដាប់ណាណាវាបានស្អីរែកបោជួយប្រាប់ខ្ញុំមើលវាបានស្អីដែលទៅជួបអាសភាអ៊ីតាលីហ្នឹងទៅធ្វើ hearing ហ្នឹងវាបានអីអូទាហោថាប្រទេសអ៊ីតាលីហ្នឹងសភាវាហ្នឹងមិនពេញចិត្តរបបហ៊ុនសែនទេវាធ្វើស្អីបានវាទៅប្រាប់ឲ្យរដ្ឋាភិបាលវាទៅវាយហ៊ុនសែនទេអត់ទេណាវាកំពុងតែសុបាយចង់ងប់អាប្រទេសអ៊ីតាលីអាប្រទេសព័រទុយហ្គាល់អាប្រទេសអេស្ប៉ាញឯហ្នឹងប្រទេសក្រិចឯវាសុបាយចង់ងប់បើសិនជាសហភាពអឺរ៉ុបហ្នឹងកាត់អា EBA ពីហ៊ុនសែនទៅណាវាសុបាយចង់ងប់ណាខ្ញុំមិនចាំបាច់ភ្លើទេប៉ៅហែនស៊ីខ្ញុំមិនបាច់ចាំបាច់ភ្លើដោយប៉ៅហែនស៊ីឯងទៅឆែតសួរអាសភានឹងទេខ្ញុំសិក្សាពីពិភពលោកខ្ញុំដឹងប្រទេសណាមានតំណែងតំណងជាមួយខ្មែរប្រទេសណាមានប្រយោជន៍ការទូតយ៉ាងម៉េចអីយ៉ាងម៉េចខ្ញុំដឹងខ្ញុំមិនមែនភ្លើទៅថតរូបប្រាប់គេទេខ្ញុំទៅជួបណាខ្ញុំទៅជួបទូតអាហ្វ្រិកធ្វើនយោបាយការទូតចំពោះកម្ពុជាអាហ្វ្រិកវាតាក់ទងអីនឹងកម្ពុជាអូខេខ្ញុំអត់ចាំបាច់ទៅសួរទេព្រោះខ្ញុំអត់ភ្លើដល់ប៉ុណ្ណឹងណាប៉ៅហៀនប៉ៅហានស៊ីខ្ញុំនៅស្រុកអាមេរិកខ្ញុំស្គាល់ប្រទេសណាកាន់នីតិអីប្រទេសណាកាន់នីតិអីប្រទេសណាមានឥទ្ធិពលប៉ុណ្ណាអូខេខ្ញុំសូមប្រាប់ណាសូមបីតា International Union of Parliament អីហ្នឹងអាសមាគមហ្នឹងអា organization ហ្នឹងក៏អត់មានថ្មីដែរខ្ញុំប្រាប់ទៅបានជាបានជាគេអត់ខ្លាចហ៎ណាបាទឥឡូវនិយាយមួយហ្នឹងសិនណានេះណា at hearing on Cambodia organized by Foreign Affairs Committee of Chamber of Deputy the hearing is presided by Aina Piero Fasis ណា Fasis no ណា former justice minister បានប្រយោជន៍ខ្មោចយកអីប៉ុន្តែសំណួរសួរសិនថាតើអាអ្នកទៅប្រជុំនឹងវាសង្គ្រោះជាតិវាធ្វើអីនៅជាមួយសង្គ្រោះជាតិអាមេរិកនេះមានមុខនេតិអីនៅសង្គ្រោះជាតិហ្នឹងណាតាំងពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017មកអាមេរិកនេះបំបីសង្គ្រោះជាតិអាមេរិកនេះអាមេរិកនេះបំបីសង្គ្រោះជាតិហើយនៅលងើមិនយល់ទេហ៎ណាអូបន្តមកទៀតនេះមកគេថតរូបគេនេះណាឃើញទេឃើញខ្មែរនេះទេនេះមកមើលមុខខ្មែរនេះມັນតែឈរថតសំរាំងស៊ីហើយយាយនេះយាយសក់ខ្លីនេះគាត់មិនកាន់ smartphone ថតសំរាំងស៊ីណាហើយយើងសង្កេតឃើញណាអេគីបសំរាំងស៊ីវាមាន1 2 3 4 5មែនឬមែនណាមែនឬមែនឥឡូវមកមើលអារូបនេះវិញដើម្បីកុំឲ្យមានអ្នកខ្លះឆ្កួតណាខ្វាក់ផងឆ្កួតផងថ្លង់ផងអត់ដឹងអីទេណាឥឡូវមកមើលអានេះវិញមកមើលអារូបនេះវិញគេហ៊ានស្រាវជ្រាវគេបញ្យលរបៀបស្រាវជ្រាវឲ្យនៅភ្លើទៀតអត់ដឹងអីទៀតមកចោតគេថាគេស្អប់គេអត់ស្អប់ទេពីព្រោះគេជាខ្មែរដែរគេអាណិតខ្មែរព្រោះចាញ់បោកពួកអ្នកនយោបាយណាគេក៏ខំនិយាយប្រាប់ទៅរាប់មើលអ្នកដៃ1 2 3 4 5រាប់ដល់ទៀតបងប្អូនរាប់ណាជាពិសេសពួកអាភ្លើណាខ្វាក់ណាពួកអាផ្កាប់មុខទាំងឡាយបើឯងនៅមានសល់សន្ទះខួរប៉ុណ្ណឹងកញ្ចក់ដៃយកមកគិត
រាប់មើលដៃនេះ1 2 3 4 5រាប់ដងទៀតរាប់ឲ្យច្បាស់ពួកអាខ្វាក់ឯណាភ្លើមើលម្ដងទៀតណាកុំឲ្យចេះតែចោតណាខ្ញុំសុកសគុណមិនមែនជាអកតេទេណារាប់1 2 3 4នេះនេះអាដៃនេះហើយ5អូខេរាប់ឃើញច្បាស់នៅរាប់ឃើញច្បាស់នៅរាប់ម្ដងទៀតដៃនេះមួយកាន់ smartphone ដៃនេះមួយកាន់ smartphone 2អាមួយនេះកាន់ smartphone 3ហើយណាអាមួយនេះកាន់ smartphone 4បូកនឹងម្នាក់ទី5មើលឃើញច្បាស់ហើយនៅឥឡូវមកមើលអារូបនេះវិញជាពិសេសពួកអាខ្វាក់នឹងពួកអាភ្លើតោះលោកគេហៅត្រង់ត្រង់អញ្ចឹងបាត់ដឹងឯងយ៉ាងម៉េចភ្លើចោលម្លាយភ្លើរាប់មើល1 2 3 4 5ឃើញ5ដូចគ្នាទេឃើញនៅអេដូចហួសហេតុហ្មងតោះសំដីធ្ងន់បានភ្ញាក់កណាតែយ៉ាងម៉េចហ្នឹងគេបោកឲ្យចុយតម្រាយហើយនៅអត់ដឹងទៀតណាមើលរាប់ដងទៀត1 2 3 4 5រាប់ឃើញ5ទេណូ1 2 3 4 5គ្មាន6ទេអូឥឡូវមកមើលអារូបនេះវិញមើលអារូបនេះវិញតោះទៀតអាដៃនេះរាប់1នាងស្រីមួយកាន់រូបថតនេះរាប់1អាប្រុសកាន់ iPhone នេះរាប់1ដូចជា1 2 3ហើយណាអាជ្រុងនេះកាន់ iPhone នេះកាន់ smartphone នេះរាប់4 4បូកម្សៀលមួយនេះ5ឃើញនៅឃើញនៅលោកនេះខ្ញុំអកតេអីអីហើយអានឹងសំសិតសាព័ត៌មានខ្មោចកាចអីឥឡូវថាលោកសំរងស៊ីគាត់មិនផ្សាយមកចុះថាមិនផ្សាយរូបនេះចុះប៉ុន្តែខ្ញុំឃើញរូបហ្នឹងខ្ញុំទំថតមកប៉ុន្តែស្ដាយខ្ញុំធ្វើកំហុសមួយគឺខ្ញុំមិនថតយកអាសេចក្តីសរសេរហ្នឹងមកពីព្រោះខ្ញុំចង់បានរូបធំយកមកផ្ដិតណាប៉ុន្តែអា1 2 3 4 5នេះវាស្មើនឹងអានេះ1 2 3 4 5អញ្ចឹងគ្នាវាតាសនសិតសាព័ត៌មានអាចឆ្កែអីណាគេខំប្រឹងឲ្យយល់ហើយនៅមិនយល់មកថាគេអកតេទៀតណាអាមានអាថតមួយទៀត6ប៉ុន្តែយើងមិនដឹងថាអាណាជួនកាលគេឲ្យម៉ាស៊ីនថតហ្នឹងទៅអ៊ីតាលីងថតណាគ្នាវាតាបងចន្ទាល់អាហ្នឹង double អាហ្នឹងគេហៅ double standard ណាបងនៅក្នុងសហរដ្ឋអាមេរិកនៅក្នុងសហរដ្ឋអាមេរិកណាបើសិនជាប្រពន្ធបើសិនជាប្តីជារដ្ឋសភាឬព្រឹទ្ធសភាហើយប្រពន្ធជាកាប៊ីណេតអត់អីទេណាបងប៉ុន្តែគេមិនដែលយកប្រពន្ធហើយនិងប្តីឲ្យធ្វើកាប៊ីណេតជាមួយគ្នាទេអាម៉ាស៊ីននេះណាតាំងពីដើមមកណាអាម៉ាស៊ីននេះជាមួយប្រពន្ធវាណាធ្វើការជាមួយគ្នារហូតសម័យជំនាន់ទី1ជំនាន់អាណត្តិទី1ហ្វុងសិនប៉ិចណាជូឡុងសមូរ៉ាជា Vice Governor of National Bank of Cambodia ហើយអាប្តីនេះធ្វើរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចជាតិអញ្ចឹងហ៎ហើយអាណត្តិដែលមានរដ្ឋាភិបាលមួយគេឲ្យប្តីធ្វើក្រសួងសេដ្ឋកិច្ចជាតិប្រពន្ធធ្វើទេសាភិបាលរងនៃធនាគារជាតិអានឹង conflict of interest ណាបងនៅស្រុកអាមេរិកគេអត់ឲ្យធ្វើទេណាបង
គេអត់ឲ្យធ្វើទេពីព្រោះអញ្ចេះពីព្រោះអា Vice Governor of National Bank of Cambodia ទេសាភិបាលរងនៃធនាគារជាតិនៃកម្ពុជាវាត្រូវតាក់ទងមួយអាក្រសួងសេដ្ឋកិច្ចជាតិហើយបើប្តីធ្វើការក្រសួងសេដ្ឋកិច្ចជាតិគេមិនដែលឲ្យប្រពន្ធធ្វើការនេះទេអាហ្នឹងគេហៅថា conflict of interest ភាសាខ្មែរគេហៅគងផលប្រយោជន៍អាហ្នឹងនៅស្រុកគេមានច្បាប់មានទម្លាប់មានលក្ខណៈប្រជាធិបតេយ្យគេមិនឲ្យប្តីប្រពន្ធធ្វើការអញ្ចឹងទេណាខ្ញុំរៀបការដំបូងភរិយាខ្ញុំគាត់គាត់ជា Vice President of the bank ហើយខ្ញុំជា Chef Information បងខ្ញុំជា Director of MIS ដល់ពេលខ្ញុំរៀបការប្រពន្ធខ្ញុំបាត់ Director គេឲ្យខ្ញុំឈប់ធ្វើការណាបងគណៈអភិបាលធនាគារគេស្នើសុំឲ្យខ្ញុំឈប់ធ្វើការហើយឬក៏ផ្លាស់ទៅធ្វើការនៅកន្លែងផ្សេងណាបងពីពពន់ខ្ញុំជា Vice President of the bank ហើយខ្ញុំជា Chief MIS គេអត់ឲ្យខ្ញុំទេគេអត់ឲ្យខ្ញុំធ្វើការទេបងណាហើយគេអត់សុំឲ្យពន់ខ្ញុំឈប់ទេពពន់ខ្ញុំឪគាត់នឹងជា Shareholder របស់ bank ណាឪខ្ញុំគាត់ជា Board of Director នៅនោះដូច្នេះហើយកូនស្រីគេអាណាគេឲ្យកូនស្រីគេឈប់ប៉ើងខ្ញុំហ៎បងតើយល់អានឹងក្រុមហ៊ុនឯកជនផងនៅអាមេរិកហ៎ណាហើយខ្ញុំក៏តវ៉ាប្រាប់ទៀតថាពីអ្នកខ្ញុំហ្នឹងមុនដំបូងធ្វើការនៅក្នុងធនាគារហ្នឹងដោយអត់បានអត់តន់រៀបការដល់រៀបការគ្នាវាគួរតែនៅបានណាគេសុំយើងគេវល់យើងគេមិនបខំទេប៉ិនគេវល់យើងយើងក៏យល់ដែរគេថាគេស្នើឲ្យយើងដកខ្លួនថយទៅរកការងារថ្មីណានឹងក្រុមហ៊ុនឯកជនណាអានឹងគេហៅ conflict of interest ណាប៉ុន្តែអាណត្តិទី1ពីឆ្នាំ93មិសៀនេះរដ្ឋមន្ត្រីនេះ Vice President Vice Governor of the bank ប៉ុន្តែរឿងនឹងខ្ញុំគ្មានចាប់កំហុសទេធ្វើម៉េចខ្មែរវាលួយតែអញ្ចឹងណាខ្មែរវាមិនច្បាស់លាស់តែអញ្ចឹងប៉ុន្តែក្នុងឆាកនយោបាយយើងគួរណាស់តែបើកកាយឲ្យប្រជាជនសាធារណជនដឹងមានអាខ្វាក់មានអាថ្លង់អត់ដឹងខ្យល់អីទេចង់ឲ្យគេបោកអញ្ចឹងទៅលិតក្តិតពូនហ្នឹងទៅដូចជាយ៉ាប់និយាយគ្នាណាហើយពេកពេកចេះតែមកចោទខ្ញុំថាខ្ញុំនឹងមានទំនាស់ជាមួយសមរងស៊ីមានទំនាស់ឲ្យជាមួយគាត់ណាណាយើងមើលតានាងនេះជា parliamentarian CNOP ប៉ុន្តែមកស៊ីនេះអត់ទេណាមែនទេណាណោឃើញរូបនេះទេអឥឡូវគាត់ចោះផ្សាយខ្លួនគាត់ហ่ะប៉ុន្តែពេលខ្ញុំថតរូបហ្នឹងមកខ្ញុំអត់បានថតពីខ្ញុំអត់បានថតពីពី Facebook គាត់ទេណាបងប្អូនខ្ញុំថតពីអ្នកផ្សេងឥឡូវមើលសម្ដីគាត់វិញឥឡូវមើលសម្ដីគាត់វិញតើគាត់និយាយថាម៉េចមើលលោកសំរងស៊ីកំពុងធ្វើសន្និសិទកាសែតក្នុងអាគាររដ្ឋសភានៃប្រទេសអ៊ីតាលីសំរងស៊ី holding a press conference after a hearing on Cambodia at the Chamber of Deputies Foreign Affairs Committee okay មើលនោះឯងឥឡូវពង្រីកមើលទៀតណា
មកមើលអានេះវិញអាហ្នឹងគេហៅសន្និសីទសាព័ត៌មានណាលោកអ្នកមានអ្នកសួរគាត់2នាក់1 2 3 4 5មនុស្ស5នាក់នេះគ្នាគាត់អាហ្នឹងសន្និសីទសាព័ត៌មានណាណាហើយបើខ្មែរផ្កាប់មុខនឹងភ្លើឲ្យគេបោកទឹកបន្តទៅទៀតទៅមិនបាច់ចូលមកមើលខ្ញុំទេក៏មកថែមឡាញខ្ញុំអ្នកឯងមិនមែន friend ខ្ញុំទេដូច្នេះខ្ញុំផ្សាយនេះគឺឲ្យខ្មែរណាដែលចង់ដឹងឲ្យលោកដឹងតែបើពួកអាផ្កាប់មុខមានផ្កាប់មុខឯងបើថានៅផ្កាប់មុខប្រកាច់ប្រកាន់ទេកុំចូលមកមើលកុំឈឺក្បាលនឹងអញអញធុញណាស់ចុះនរក់ហើយកុំបង្ទាញមកឲ្យនៅភ្លើទៀតអត់ព្រមងើបពីនរក់មកទេហើយមកចោទថាអាអ្នកទាញអូសពីរណ្ដៅនឹងមកថាអ្នកទាញនឹងអកតេទៀតអញមិនបានស្អប់ព្រះជាម្ចាស់ឯងទេហើយអញចុះផ្សាយនេះក៏ចុះផ្សាយក្នុង timeline អញឯងមិនមែន friend អញទេឯងបើឯងជា friend ឯង unfriend ទៅឯងទៅប្រកាច់ទៅណាក៏ទៅពីព្រោះអញមិនចង់ខ្ជិលណាអញអស់កម្លាំងណាអូសឯងចេញពីនរកមកនោះអញប្រាប់តាមត្រង់ទៅចុះអញអស់កម្លាំងហើយអញកើតមកអញរកបាយរកទឹកស៊ីខ្លួនឯងអញមិនបានទៅចង់អូសឯងចេញពីនរកទេបើឯងខ្វាក់ប៉ុណ្ណឹងបើឯងភ្លើប៉ុណ្ណឹងឯងនៅនឹងទៅណាហ៎នៅនឹងទៅនៅនឹងទៅអានឹងធម្មតាទេនៅនឹងទៅអញមិនចង់អូសឯងចាញ់ពីនរក់នឹងទេបើឯងចង់ជឿចង់ថ្វាយអង្គមឯងធ្វើអីទៅទៅហើយបើឯងជា friend អញឯង unfriend ចោលទៅហើយបើឯងមិនជា friend ទេកុំមកមើល timeline អញនាំឈឺក្បាលទេធុញណាស់ធុញមែនតើនិយាយល្អទៅបានផលអាក្រក់ណាខ្ញុំខ្ជិលណាខ្ញុំសប្ដងថ្ងៃខ្ញុំខ្ជិលណាខ្ញុំខ្ជិលណាខ្ញុំនិយាយតែអ្នកណាចង់ដឹងនេះខ្ញុំបើកកាយឲ្យនិយាយណាខ្ញុំបើកកាយឲ្យនិយាយតែអ្នកណាដែលចង់ដឹងទេណាណាអ្នកណាដែលចង់ដឹងទេខ្ញុំបើកកាយឲ្យដឹងហ៎បងអូនណាជៀសវាងកុំឆ្លោះគ្នាបើឯងមិនយល់ទេឯងទៅប្រកាច់ងាប់ខ្លួនឯងទៅអាងាប់អញធុញណាស់ឯងខ្ជិលឆ្លោះមួយឯងណាណាបើឯងមិនពេញចិត្តហ៊ុនសែនហើយលើកតបទៅវាយហ៊ុនសែនទៅអាប្រកាច់បើឯងមិនពេញចិត្តយួនទេឯងទៅវាយយួនឬក៏ឯងសែងលោកសំរាំងស៊ីទៅវាយទៅសំបីតឯងទៅលិតពងក្តោគាត់ឲ្យចង់សែងគាត់ទៅវាយក៏គាត់អត់ទៅដែរព្រោះគាត់អត់ហ៊ានដូច្នេះអាលងើឯងចង់ធ្វើអីក៏ធ្វើទៅកុំមកឈ្លោះជាមួយអញអញខ្ពើមកអញធុញណាអញធុញណាបើឯងមិនចង់ឡើងសួននិពានដោយអញទេឯងនៅងាប់នឹងទៅអញធុញណាអញខ្ជិលឆ្លោះណាអញ្ចឹងអាបងអូនហើយប្រកាច់ទៅណាទៅទៅកុំឲ្យពិបាកអញដេញអញខ្ជិលណាស់មើលវាសួរខ្ញុំឯងចង់បានអីឲ្យប្រកាសអញចង់បានអីអញចង់ឲ្យឯងឈប់ភ្លើអញឆ្លើយទៅចុះអញចង់ឲ្យឯងឈប់ភ្លើអញចង់ឲ្យឯងភ្ញាក់ខ្លួនឡើងរកស៊ីធ្វើការរៀនសូត្រចេះដឹងអញចង់តែប៉ុណ្្នឹងតើអញមានចង់ទៅវាយក្បាលឯងណាណាបើចង់បដូរប៉ណាអាចប្រកួតប្រជែងបានស្ដាប់យូរយូរទៅវល់វល់ហើយចង់ប្រកួតប្រជែងទេអាងប់អាណាតែឈ្នះ CPP នោះ CPP បកកុម្មុនីសគេមានកភ្លើងគេមានកភ្លើងគេមានកងទ័ពគេមានលុយរាប់ពាន់លានគេមានចិននៅពីក្រោយគេមានយួននៅពីក្រោយយល់នៅអានឹងអញឲ្យសធាចុះអញមានសធាអញបញ្យល់ប្រាប់ហើយចុះណាហើយហើយអញហើយអាវិញអូខេអញធុញណាស់តើងាប់ពីណាងាប់ទៅបើឯងមិនងើបពីនរកទេហើយតើឯងខ្ជិលឆ្លោះមួយណា
អញធុញណាហើយសួរអញថាចង់បានអីឲ្យប្រកាសអញមានចង់បានអីចង់បានឲ្យអាខ្វាក់ឯងនេះឈប់ខ្វាក់ទៅអាភ្លើឯងឈប់ភ្លើទៅអាល្ងងឯងឈប់ល្ងងទៅអានឹងមួយមួយទៀតហើយនិយាយរឿងប្រកួតជីដូនហ្នឹងអីអាណាដែលប្រកួតឈ្នះពួកផ្ដាច់ការបកកុម្មុយនីសនោះមើលឯងទៅរស់សាលារៀននៅតាមត្រូវមើលមានសាលាណាដែលគេយកសិលឹកឆ្នោតទៅឈ្នះកភ្លើងនោះអញចូលទៅឆោតបន្ទាប់បន្ទាប់មុខដូចឯងមុខអាកំសាមិនដែលហ៊ានវាយយួនមិនដែលហ៊ានវាយកុម្មុយនីសមិនដែលហ៊ានច្បាំងមិនដែលហ៊ានតតាំងឯងផឹកកាហ្វេ Amazon លឹកពងហ៊ុនសែនហើយឯងថាមិនចូលចិត្តគាត់ណាយល់ទេអាឡាអញជិះឆ្លើយប្រាប់អស់ហើយកុំឲ្យបាក់ឆ្លោះគ្នាអញធុញណាអញធុញណាអញចង់ឆ្លោះមើលឯងទេណាអញធុញណាហើយសួរអីថាចង់បានអីឲ្យប្រកាសចង់ឲ្យឯងឈប់ល្ងើឈប់ភ្លើឈប់ឆ្កួតបន្តមកទៀតឯងនិយាយរឿងប្រកួតអាខ្មៅយកអីបើឯងមិនមានតវាយហ៊ុនសែនហ៎ហ៊ុនសែនហើយកុំសាស្លឹកឆ្នោតអត់មានឈ្នះគាត់ទេអានាងអើយកាប់ថ្មចំណាំអាយខ្ជិលចង់និយាយត្រង់អញ្ចឹងមិនសួរស្ដាប់យ៉ាប់មែនណាហ៊ុនសែននៅមុខបាយចង់ទៅវាយទៅវាយទៅហាអញក៏ទៅប្រាប់ប៉ណេះតែថាសុំបីតាឯងទៅអ៊ីវសំរៀងស៊ីទៅវាយក៏គាត់លូបចោលហើយរត់ត្បាត់ពីព្រោះគាត់អត់ហ៊ានគាត់អត់ហ៊ានទៅវាយទេហើយឯងប៉ណ្ណឹងឯងនឹងមិនយល់ទៀតណាសុំបីតាឯងនឹងលូនទៅលិតក្តិតសំរៀងស៊ីឲ្យលើគាត់ដាក់លើក្បាលឲ្យអ៊ីវគាត់ទៅវាយហ៊ុនសែនសំរៀងស៊ីសុកចិត្តលូតពីកកហ្នឹងរត់ត្បាត់គាត់អត់ទៅវាយទេអានេះអើយហើយប្រកួតរត់លំបល់អីណាប្រកួតស្អីប្រកួតអីណាឈ្នះស្លឹកឆ្នោតទៅហ៎បែងបោះពេញប្រអប់ក៏គេយកចាក់ចោលដែរកុំល្ងងពេកអញ្ចឹងនិយាយអស់ទៅជិលឆ្លោះណាមែនប៉ះខ្មែរដូចគ្នាទោះបីហើយចុះនរក៏នៅតែខ្មែរដែរតលងាប់បាត់ទៅបានអត់អត្តសញ្ញាណជិលឈ្លោះមែនណាអាណាដែលមានធ្វើល្អបានអាក្រក់ណាអញប្រាប់ហើយញ៉ាំបោះឆ្នោតណាចង់ដាក់ពេញប្រអប់ក៏ដោយគេលើកយកទៅចាក់ចោលអស់ឡើយនឹងហើយទៅធ្វើអីបើឯងកំសាកណោះយល់នៅតែប៉ុណ្្នឹងអញនិយាយទៅចង់សើចខ្លួនឯងយូរទៅជិលចង់ឆ្លោះណាណាជិលឆ្លោះណាអូមកខឹងអីឯងខំប្រឹងនិយាយប្រាប់វាមកខឹងទៀតយ៉ាប់មែនហ្មងមែនដល់បងប្អូនខ្ញុំខ្ជិលឆ្លោះណាខ្ញុំខ្ជិលឆ្លោះនាំខូចនាំខូចអារម្មណ៍ខ្ញុំអ្នកកំពុងចាមគេនិយាយគេថាខូចអារម្មណ៍ខ្ញុំទេវិបលជាអើយមិនដឹងជួងកាលក៏មានសទ្ធាមួយដែរມັນប្លុកទេប្រាប់វាមិនដឹងណាហើយឥឡូវហ្នឹងដូចអ្នកចំការអញ្ចឹងបើថ្លង់ស្ដាប់ឮឯនៅឯងបោះឆ្នោតមិនឈ្នះហ៊ុនសែនទេឯងបោះឲ្យពេញប្រអប់ហ៊ុនសែនយកចាក់ចោលអញនិយាយប្រាប់ប៉ុណ្្នឹងឯងមិនយល់ទៀតណាគ្នានិយាយប្រាប់ត្រង់ឯងថាគ្នាអកតេទៀតហើយចង់បោះតងាប់យកកូនយកចៅយកផៅយកសន្តានកោះទេវតាចោះខ្មោចម៉ែខ្មោចឪខ្មោចជីដូនម៉ោចជីតាខ្មោចជីលួតខ្មោចជីលាមកបោះឆ្នោតក៏ដោយក៏បំឈ្នះហ៊ុនសែនបោះពេញហ៊ុនសែនយកអាប្រអប់នៅចាក់ចោលដាក់ប្រអប់ថ្មីហើយធ្វើអាចអីហ៊ុនសែន
ហើយបើឯងចង់ទៅសែងលោកសំរាំងស៊ីទៅវាយហ៊ុនសែនហើយនាំគ្នាលូនទៅលិតពងសំរាំងស៊ីហើយលើកសំរាំងស៊ីដាក់លើក្បាលជាមួយប្រពន្ធរងស៊ីហើយអៀវប្រពន្ធសំរាំងស៊ីផងហើយឲ្យសំរាំងស៊ីជីកកកផងហើយដឹកសំរាំងស៊ីមកវាយហ៊ុនសែនសំរាំងស៊ីលោតចោលហើយរដ្ឋបាត់រដ្ឋបាត់ប៉ណ្ណឹងហើយនឹងអញនិយាយប៉ណ្ណឹងឯងមិនយល់ទៀតអីណាមែនជេទេគេហៅសំដីតកោះក្មួយតកោះហ្នឹងមកពីចេះខ្មែរយើងកាលណានិយាយផ្អែមពេកជួនកាលស្ដាប់អត់យល់តោះនិយាយឲ្យចំចំមែនតើប៉ណ្ណឹងឲ្យយល់ហើយនៅហើយខ្ញុំកាន់ជើងលោកហ៊ុនសែនទេខ្ញុំមានកាន់ជើងទេខ្ញុំប្រាប់តាមពិតណាណាមែនតើសុភាពធៀមជួយស្ដាប់ខ្ញុំមើលមើលណាបោះបោះឆ្នោតពេញហ៊ុនសែនប្រាប់គណៈកម្មការគោជួបបោះយកអាប្រអប់ឆ្នោតទៅកវត្តចោលបាត់ទៅបោះណាឈ្នះបោះយកប្រាប់ប៉ុណ្ណឹងហើយនឹងជឿទៀតតែអើគ្នាខំប្រាប់ប៉ុណ្ណឹងនឹងជឿទៀតយើងគិតមើលមើលណា